ពុទ្ធបរិស័ទទាំង5ភូមិដើម្បីបានជួយចាប់លោកតូចតូចជួយចាប់បាយណាបាយចាប់ម្ហូបហ្នឹងហើយពោសាធុសាធុហើយព្រះអង្គធំធំនោះជួយមើលលោកនេនតូចតូចផងប៉ុណ្ណាអើកណាហ្នឹងហើយនោះខាងចង្ហាន់ណឡៃលោកចាប់นมចាប់អីអត់បានល្អកំពប់ពៀនណាពៀនណីជួយស្រមួលលោកផងណានោះលោកតូចតូចហ្នឹងអើលោកចង់ឆាន់นมបញ្ចុកឬក៏តាមបាយឆាពងទាចៀនណាហើយមានជ្រក់អីមកពីស្ពូនណាហ្នឹងហើយខេតបាត់ដំបងដឹកនាំដោយឧបាសិកាសៀនខេងណាព្រមទាំងបងប្អូនញាតិពធរបស់កើតព្រមទាំងពុទ្ធបរិស័ទទាំង5ភូមិពោតាអ្នកមើលសកាថ្វាយបង្គំចូលមានដល់ព្រះដ៏មានព្រះភ័ក្ត្រអង្គនាំព្រះអង្គជាព្រះអរហន្តដល់ប្រសើរត្រង់ត្រាស់ដឹងនៅញេយធម៌ទាំងពួងដោយប្រប័យចំពោះព្រះអង្គគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយពុទ្ធំសរណង្គឆាមិធម្មំសរណង្គឆាមិសង្ឃំសរណង្គឆាមិទុតិយំបពុន្ធំមិទុតិយំបធម្មំសរណង្គឆាមិទុតិយំបសង្ឃំតរណង្គេឆាមេតតេយំបពុន្ធំសរណង្គេឆាមេតតេយំបធម្មំសរណង្គេឆាមេតតេយំបសង្ឃំសរណង្គេឆាមេសូមអនុមោទិនីវន្ទាមិចេតយំសាពិងសម្ពយថាណេតុបតិន្តិតាំងសារៃរកាធាតមាពោធិងពុនតិរុបបង្សកលាំងសាធិយខ្ញុំសូមថ្វាយបង្គំប្រពៃបរមមច្ចេដីរកាធាតនៃព្រះពុទ្ធនិងមហាពុទ្ធេព្រឹកដែលគន់នឹកដោយលំអន់លំអន់ចិត្តបរិសុទ្ធលើកំបងអញ្ចាលីនិងព្រះពុទ្ធរូប
តំណាងអង្គព្រះមោនីដែលឋិតនៅគ្រប់ទីឋានលានមាននោទាំងអស់ដោយតែងចេណីគុណដែលតែងតែរំលាស់រំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខរាជៈទុក្ខផងទាំងឡាយសត្វត្រូវទោះជាតិឆាយសូមឲ្យខ្លាញ់មកជាមិត្តសូមតាំងព្រះអរិយមេត្រីថ្លៃវិសិទ្ធសូមបានឃើញធម៌ពិតសំដោយចិត្តប្រាថ្នាខាងសូមអនុមោទិនីព្រះពុញ្ញជាទីពឹងទីពំនឹងសង្សានតាព្រះអង្គកាលប្រាថ្នាកកម្មបាចាងគុណនីអកិលគូបានត្រាជាសប្បញ្ញោត្រាជាគ្រូលើផងឋានធ្វើកម្មជាកម្មរតនិកោត្រពំបានប្រប្រាយយ៉ាងដល់សំសាន់ខ្ញុំសូមអនសេរសាចាត់ប្រាថ្នាបង្គំស្វានព្រះពុទ្ធករណាសាន់នោជាទីពឹងសាមកាលសាន់តែងកត់ស្លាមបង្ប្រចាំណងកម្មជាកុលនឹងធំធំហេតុតែមិនដឹងធัวជាងចាស់ល្អស្អាតសំខំព្រះពុនគឺសែមសំចិត្តខ្ញុំសូមអ្នកមាសកានៅធัวប្របីពេញកាន់បងអើវែងជាគឺបណ្ដាញកិលេសហើយព្រះសង្ឃអង្សាវៈអ្នកសំព្រះសាធិអត្រង់កំដោយគុណសិលត្រង់និងសមាធិបញ្ញាកិលេសគ្មានក្នុងអត្តាជាបញ្ញាខេតាចន្ទកាជាកោសលខ្ញុំសូមអនសេរសីជាបនព្រះទស្សពលជាមង្គលដល់សពសាន់សូមអនុមោទិនីអិជាវមៃចន្តនមាសនិយងអ្នកមាសមានោរតនន្តិយងយ៉ាងបញ្ញាមេសន្ទាំងតាសានោភាវេនអ្នកអតន្តារាយយកខ្ញុំសូមនមស្ការលើកហត្ថាអនសេរសៃបង្គំគុណទាំងបីបណ្ដាលយើងខ្ញុំណាពេញពោស្មាធិរាដោយចលសាធំទូលាយសូមឲ្យកុំចាច់បងអពមៀងគុណទាំងឡាយអោយជេរចាញ់ចាក់ឆាយដោយកំឡាំងអនុភាពញ្ញាលាជាប្រធានកາງបញ្ញរិស័យមានសម្បត្តិសានកុំមានមន់ដោយគុណអ្នកមសកាត្រៃរតនាប្រសើរពោះសំអានិសង្ឃនោះដាក់ដល់ឋាន
និព្វានហងសូមអនុមោទនានមការានុភាវេណហន្ត្វាសម្ពេអបញ្ញវេអនិតាអន្តរាយយាពវេនាសន្តោអសេសតោដោយអនុភាពនៃកិរិយាអ្នកមកសកាថ្វាយបង្គំសូមអោយកំចាត់បងនៅអបត្រមទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអលេក៏ចោលអោយវិញ្ញាទៅកុំបីមានសេសល់ឡើយសូមអនុមោទនាអត់មានគ្នាណាណាអត់មានគ្នាត្រាចែកគ្នានេះអះនឹងឯងសូមញាតិញោមទាំងអស់គ្នាជើញឡើងមកលើកណ្ដាលមកខ្ញុំណាពោហាងញោមហាងសពូលូនពោហើយថ្ងៃក្រោយនឹងឯងជើញមកឲ្យបានលើកណ្ដាលមកទាំងអា5ភូមិយើងនេះផងនឹងហើយដើម្បីឲ្យឃ្លាតឃ្លាតគ្នាមកដើម្បីស្ដាប់លោកសូត្រធម៌ក្រាក្នុងថ្ងៃនេះខ្ញុំកណាសូមពិតប្រគិនក៏ដូចជានមស្ការចំពោះព្រះអង្គគ្រូព្រះមហាធម្មលង្ការមនីច័ន្ទសិជនដែលជាព្រះគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ហើយនឹងព្រះគ្រូគ្រប់ព្រះអង្គសូមធ្វើសេចក្តីរាប់អានកណាគុណចាស់គ្រប់គ្រប់អង្គចម្រើនពរញោមញាតិបរិស័ទចំណុះជើងវត្តទាំង5ភូមិហើយថ្ងៃនេះក៏ចម្រើនពរញាតិញោមខាងស្រុកសំពោលូនខេត្តបាត់ដំបងបងណាដឹកនាំដោយឧបាសិកាសៀនខេងព្រមទាំងញាតិពធបានមានសទ្ធាចិត្តថ្លាប្រគេននៅចង្ហាន់ទាំងព្រឹកទាំងថ្ងៃប៉ុណ្ណាដូច្នេះថ្ងៃនេះក៏ប្រគេនពេលព្រឹកហើយហើយរួមជាមួយពុទ្ធបរិស័ទទាំង5ភូមិដូច្នេះសូមកណាគុណចាស់គ្រប់ព្រះអង្គបានអនុមោទនាជ្រះថ្លាបុណ្យរបស់ញាតិញោមហើយក៏ញាតិញោមក៏សូមឧទ្ទិសមគ្គផលកុសលផលបុណ្យនេះជូនទៅដល់បុព្វការីជនប៉ុណ្ណាមានមាតាបិតាដែលបានបាក់បែកចែកឋានទៅជាយូរហើយក្តីថ្មីថ្មីនេះក្តីឲ្យក្រែងគាត់មានគតិមិនល្អភ្លៀងផ្លិតទៅកើតកំណើតមិនល្អដូច្នេះសូមឲ្យបានចំណែកបុណ្យក្នុងថ្ងៃនេះពោឲ្យបានទៅដល់ទីឋានដ៏ប្រសើរសូមអនុមោទនាអនុមោទនាលោកអើយសូមអនុមោទនាអ្នកគមធម្មនៃកម្មសធម្មអ្នកចាបេយ៉ាងឯកកលំបេសលោកាសសទេវកាសឯសេវធម្មយតិតញ្ញេចតាធោឯណាដែលមានឈ្មោះថាអនិច
ភាពមិនទៀងអនេចតាធម៌នេះមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកនិគមជាធัวសម្រាប់ត្រកូលតែមួយមួយក៏មិនមែនទេអនេចតាធัวនោះជាធัวសម្រាប់ព្រមទាំងទេវតាមាព្រមទាំងអស់គ្រប់រូបអ្នកគៀមធម្មោនិកមាសធម្មោនចាបេយំសសាទេវកាសេសេហវធម្មយតិទញ្ញចតុខតាធរឯណាដែលមានឈ្មោះថាគឺសភាពជាទុកទុកកតាធរនេមិនមែនជាធររបស់អ្នកត្រកតែមួយមួយទេមិនមែនជាធរឬនឹងថាជាធัวសម្រាប់ត្រកូលតែមួយមួយក៏មិនមែនទេតុកកតាធัวនោះជាធัวទេវតាមាព្រមទាំងអស់គ្រប់រូបអ្នកគៀមធម្មោនិកមាសធម្មោសធម្មោសាពេសលោកាសសទេវកាសអេសេវធម្មោយតិទាំងអនត្តតាធัวមានឈ្មោះថាអនត្តាធัวគឺសភាពមិនមែនជារបស់ខ្លួនអនត្តាធัวនេះមិនមែនជាធัวតែមួយមួយទេមិនមែនជាធัวសម្រាប់ត្រកតែមួយមួយទេឬនឹងថាជាធัวសម្រាប់ត្រកូលតែមួយមួយក៏មិនមែនទេអនត្តព្រមទាំងទេវតាមាព្រមទាំងអស់គ្រប់រូបសង្ខារធัวទាំងឡាយមិនទៀងមែនពេតមានកិរិយាទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលុះតែរលត់ខាទាំងឡាយនោះហើយទៅបានគ្រប់យ៉ាងកាយនេះមិននៅយូរប្រមាណឡើយតែមានវិញ្ញាណទៅប្រាហើយបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់គ្មានទេអតឡតិយសកតាវរឡាពុទ្ធសាសនេអរោគាញាតិភិនាទាំងឡាយទាំងបុរសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនតែសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាអ
បាទហើយតំលោកយាយលោកតាទាំងអស់ដើម្បីយើងធ្វើកិច្ចនមស្ការប្រតិណត្រៃបាទសមាធិអន្តិលបាទណាបាទពេតលោកអ្នកសប្បរងដល់ចម្រើនខ្ញុំបានសូមក្រើនដំណឹងការជើញទាំងមនុស្សទាំងទេពតាផ្ដើមនមស្ការគុណព្រះត្រៃរតគិរវៈព្រះធរប្រសើរណាប្រណមសម្ពាធពេតប្រកាសត្រឹមត្រូវតាមផ្លូវដល់បរិស័ទបានបន់ប្រកាសចានប្រការពេលនេះជាពេលមង្គលល្អយើងមានអំណរនមស្ការបង្កើនសតិនិងបញ្ញាស្វត្ថិឲ្យធ្វើអាដោយគោរពគុណព្រះត្រៃរតដំណាស់រងរឿងទីចាស់ក្នុងត្រៃភពមហាជនប្រតិបត្តិទាំងថ្ងៃយកតាំងទុកជាមលំដល់ផ្សេងតានដោយតេជៈនៃចេតនាដោយចិត្តជ្រះថ្លាសរណស្ថានអារម្មណ៍ខ្វល់ខ្វាយទាំងប្រមាណដែលនាំឲ្យរំខានកុំបីមានហើយសាធុជនទាំងប្រុសស្រីចូលចង់ស្វារដីគ្រប់គ្រប់ប្រាណស្វាធិឲ្យធ្វើអាតាមលានទើបសុខសេមសានតរៀងទៅកាយវន្តនីកាយវន្តនីកាយវន្តនីអិមេហិតិបាធុបាតិសាការេបន្ទាំងធម្មាសង្ខាងអភិបញ្ចយាមិមេតាបេតាទីណាគុណវន្តានាញ់ចមៃហាញ់ចតិករតតាំងអត្ថាយៈហេតាយៈសុខាយៈខ្ញុំពិការណាសំបុយជាចំពោះនៅព្រះពុនព្រះធរព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទៀននិងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើមបីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដែលមានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអស់កាលជាអង្គវែងទៅហងអ្នកមតសៈភគវៈតអរហតសម្មាអរហតោសម្មាសម្ពុទ្ធិសនិមោតាសัพភគិវតោអរហតោសម្មាសម្ពុទ្ធិសរិកិរិយានិមោតកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភ័ក្ត្រអង្គនោះព្រះអង្គជាព្រះអរហន្តប្រសើរត្រង់ត្រាស់ដឹងនៅញេយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយអតិបិសោភគវាអរហំសម្មាសុគតតលងកវិតោអនន្តរោបរិសធម្មៈតារតតសន្ថាទេវមនោតានាងពុនធោភកវិតេណន្ថិមេសរណាងអញ្ញាងពុន
ធម្មេសរណังវរังនិហន្តុមេចយមង្គលំអន្តមង្គលណវន្តេហង បត្តបង្គសង វរត តមង្គពន្ធេយោ ខលតទុសោ ពន្ធោขมะตุตังมะมังสวาคาตองเพียกเวียตังโมสังเซนติโกอากาลิโกเอเหปังสิโกองอมปะนายโกองปัญจาตังเวติตามโปงเวงโยหะเตนันเทเมสารนังอัญญาธัมโมเมสารนังวิรังเอเตนและอันตุเมจยะเมงกะเลงอันตะมังเคนนะวันเตหังธัมมัยจะตรงวิเทียงวิรังกะเลตตุสธัมโมขมะตุตังมะมังตุปะเดปันนองเพกะเวตาวสาวเวกะสังขออุจุปะเดปันนองเพกะเวตาวสาวเวกะสังขอเหียเยปะเดปันนองเพกะเวตาวสาวเวกะสังขอสาไมสาวเวกสังขอยะติเตียงจันตาเรปเรสยุกิยะในอันตะปเรสะปงกะลีเอสะเพกะเวตองอาหอไหนโยปาหอไหนยองเตียงแค่ไหนโยอันจะลิขะระไหนโยอนุตตารังปัญญาเตตังโลกาสาตนันเทเมสารนังอัญญังสังโฆเมเนหันตุเมจะยะเมงกะเลงอันตะมังเขนนะวันเตหังสังขันจะตรงเวทตะมังสังเขยโยคะเลตตุสาสังโฆขมะตุตังมะมังวันเตียมิเจตยังสัพเพียงสาไรระกะเทียตมะโปทังปันเตรุปังสะกะลังสัตถียขยมสมถวายบังคมปวเปียบรมมาใจใดพร้อมเตียงเปรียสาไรและก้อนเล็กดอยลำอ่อนลำอ่อนจัดบาริสันและกำบังอันเจ้าเลนึงเปรียบนเทารุกดำนางอังเปรียมนนี้เดลทัดนกรบตีทันเลียนเนียนโนเตียงอังดอยเตะเจ้าในกุลเดลเตะเตะรมหลวรมกตกภัยอันตรายสมอ้อยขยมบานสะเปรียบจะตกพังเตียงลายสัตว์เต้าตัวจินชายเปรียอะไรยาเมตรัยทลายวิเศษสมบางเคยทอเป็นสำโดยจัน
ប្រាថ្នាហងព្រះពុទ្ធជាទីពឹងទីបំណងសត្វសន្តាព្រះកសាងអស់កាលយោរំដោយកបកម្មបាចង្គុណនីអោកត់គូបានត្រាជាសម្បញ្ញោត្រាជាគ្រូលើផមឋានធ្វើកម្មជាកម្មរសត្វនៅកត្រពំបានខ្ញុំសូមអនសេរសាចាត់ប្រាថ្នាបង្គំថ្វាយព្រះពុទ្ធកាហើយគុសលក្រុមនឹងសមាធិបញ្ញានឹងវេមន្តញាណកិលេសញាណក្នុងអាចថ្វាយជាបញ្ញាខេតាចន្ទកាជាកុសលខ្ញុំសូមអនសេរសីជាបុណ្យព្រះទសកលជាមង្គលដល់សពសានិជេវមជ្ឈន្តនមសនិយំអ្នកមាសមាណោរតនន្តិយំយ៉ាងបញ្ញាមេសាងទាំងមេកលាំងអឡាត់ថង្កាសានុភាវេនអ្នកអតន្តរាយោខ្ញុំសូមនមស្ការលើកហត្ថាអនសេរសីបាងកំគុណទាំង3សូមបន់កកសលឲ្យបានដល់យើងខ្ញុំណាបិពោសមាធិរិះដូចលសាធំទូលាយសូមឲ្យកំចាន់បងជាចញ្ចាឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអនុភាពបញ្ញាលាជាប្រាធានកាងបិញវាស័យមានដោយគុណនមស្ការត្រៃរតនាប្រសើរគួរសមអានិសង្ឃនោះដាក់ដល់ឋាននិពានហងនមការានុភាវេនហន្ត្វាសត្វពេឧបន្តវេអនេកាអន្តរាយាពេវេនសន្តុអសេសតោដោយអនុភាពនៃកិរិយានមសការថ្វាយបង្គំសូមឲ្យកំចាត់បងទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកាចរឲ្យវិញ្ញាទៅកំបីមានសេសល់ហើយសូមអនុមោទនីធួន